ស្ត្រីម្នាក់ស្លាប់និង7នាក់ទៀតរបួសធ្ងន់និងស្រាលខណៈស្ត្រីម្នាក់រៀនបើកបររថយន្តខុសបច្ចេកទេសបុករះចូលផ្ទះអ្នកលក់អីវ៉ាន់ចាប់ហួយស្ត្រីម្នាក់ប្តីបង្រៀនបើកបរឲ្យបុករះមុខផ្សារកណ្ដាលស្លាប់ស្ត្រីម្នាក់និងរបួសធ្ងន់ស្រាល7នាក់នៅតាមបណ្ដោយផ្លូវលំស្ថិតក្នុងភូមិកតសោតឃុំកតសោតស្រុកអូជ្រៅខេត្តបន្ទាយមានជ័យនគរបាលចរាចរណ៍ស្រុកអូជ្រៅបានឲ្យដឹងថាជនរងគ្រោះដែលស្លាប់និងរបួស7នាក់មានមួយឈ្មោះសាប់និនភេទស្រីអាយុ58ឆ្នាំស្លាប់នគរបាលអូជ្រៅបញ្ជាក់ថានៅពេលគ្រោះថ្នាក់ចរាចរណ៍កើតឡើងមានរថយន្តម៉ាក Lexus RX 300ពាក់ស្លាកលេខសៀមរាប PC0898ដែលបើកបរដោយស្ត្រីម្នាក់និងបុរសម្នាក់រួមដំណើរជាមួយគ្នាប្តីជាអ្នកបង្រៀនប្រពន្ធបើកបរតាមបណ្ដោយផ្លូវលំក្នុងទិសដៅពីត្បូងទៅជើងលុះមកដល់ចំណុចកាត់ហេតរេចង្កូតបុករះមុខផ្សារខាងលិចចិញ្ចើមផ្លូវបណ្ដាលឲ្យស្លាប់ស្ត្រីម្នាក់នៅនឹងកន្លែងហើយរបួសធ្ងន់ស្រាលចំនួន7នាក់និងចូលផ្ទះលក់អីវ៉ាន់ចាប់ហួយមុខផ្សារភ្លាមៗជនរងគ្រោះត្រូវបានសាច់ញាតិបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីសង្គ្រោះបន្ទាន់និងមានជនរងគ្រោះរបួសធ្ងន់ស្រាលជាច្រើនហើយអ្នកបើកបរ2នាក់ប្តីប្រពន្ធបានបើកទ្វាររត់គេចខ្លួនបាត់មន្ត្រីនគរបាលចរាចរណ៍បានបញ្ជាក់ថាក្រោយចុះពិនិត្យនិងវាស់វែងគ្រោះថ្នាក់ចរាចរណ៍បង្កដោយអ្នកបើកខាងលើបើកបរជន់កែច្រឡំថាហ្វ្រាំងបណ្ដាលឲ្យបុករះស្លាប់ស្ត្រីម្នាក់នៅនឹងកន្លែងនិងរបួសធ្ងន់ស្រាលចំនួន7នាក់កំពុងសង្គ្រោះក្រោយពិនិត្យវាស់វែងហើយសាកសពស្ត្រីរងគ្រោះត្រូវបានប្រគល់ជូនសាច់ញាតិយកទៅធ្វើបុណ្យតាមប្រពៃណីរីឯរថយន្តបង្កនិងម៉ូតូជនរងគ្រោះចំនួន2គ្រឿងត្រូវបានយកទៅរក្សាទុកនៅអធិការដ្ឋាននគរបាលស្រុកអូជ្រៅដើម្បីអនុវត្តនីតិវិធីតាមច្បាប់ប្រវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រវីដាទឹកស្ព្រីងសុខភាព